Ya tu hermano. Alzada, dos. Alzada. ¿Te vas a hacer bien? Sí. Me la voy a hacer. Me la voy a hacer. Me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  ពេលកូនឯងសូត្រធម៌ឬក៏ឲ្យសិលញាតិញោមឬក៏ឲ្យប្រស្រ័យសំណាក់គុំញាតិញោមកូនឯងលើកដៃជិះណាចាកូនពេលឲ្យត្រង់ញ៉ាំមើលឡើងពេលដូចឡើងពេលពេលដៃឲ្យស្មើយ៉ាងចូលគ្នាណាកូនដៃចូលកូនដៃញាងដៃចូលញាងដៃកណ្ដាលដៃហើយចុងដៃហើយមេដៃមិញដាក់ខ្លួនណាពេលអមមែនមែនហើយកូនឯងចូលធေါ်ចឹងទាំងរួមកុំក្លែងក្លើមអញ្ញោកណ្ណាឡើងដល់សាលាចាំទទួលញោកពូទាំងទីណោកណ្ណាកាន់ក្បាលណាស់ក៏រអស់ហើយញោកចែអញអត់ចែសบายចិត្តអត់ទេសบายពេលចែមានចិត្តសบายអត់សบายចឹងអាការចែដឹងរបស់យើងនឹងអាចចែករំលែកទៅសាសអូនរីកសាស្ត្របងណាដែលទៅបួសលោកអត្តនចាស់យើងជួយចែករំលែកតគ្នាណាឲ្យចេះឲ្យចិលឲ្យចេះសុខធម៌ឲ្យចេះក្រងស្បងស្បែកតាមជីវងដើម្បីអីដើម្បីឲ្យចែករំលែកដល់គ្នាចែកបានបងតាមបានបងហើយញោមស្រឡាញ់ណាងាញោមស្រឡាញ់អរគុណណាស់កូនណាតាមពេលតាទៀតអឺ